ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រកាសបទជបាញ់នៅមុនថ្ងៃទី 6 ខែឧសភាមុនពេលដែលមានបទជបាញ់នៃទិវាជ័យជំនះរបស់រុស្ស៊ីប្រធានាធិបតីលោក Volodymyr Zelensky បានប្រកាសថាអ៊ុយក្រែនកំពុងប្រកាសនៅបទជបាញ់ដែលចាប់ផ្ដើមនៅម៉ោង 12:00 នាទីយប់ថ្ងៃទី 6 ខែឧសភាចំពេលដែលមានសំណើរបស់រុស្ស៊ីសម្រាប់បទជបាញ់ជាបណ្ដោះអាសន្ននៅថ្ងៃជ័យជំនះចាប់ពីថ្ងៃទី 8 និងថ្ងៃទី 9 ខែឧសភាលោក Zelensky បាននិយាយនៅថ្ងៃទី 4 ខែឧសភាកន្លងទៅថាអ៊ុយក្រែននៅតែមិនទាន់ទទួលបាននូវអំពាវនាវផ្លូវការពីទីក្រុងមូស្គូដែលគូបញ្ជាក់អំពីលក្ខខណ្ឌនៃបទជបាញ់ដែលមន្ត្រីរុស្ស៊ីបានពិភាក្សាជាសាធារណៈលោក Zelensky បានសរសេរដោយសម្ដៅទៅលើការរំលឹកខួបនៃទិវាជ័យជំនះរបស់ប្រទេសរុស្ស៊ីនាពេលខាងមុខថាយើងជឿជាក់ថាជីវិតមនុស្សមានតម្លៃជាងការប្រារព្ធពិធីណាមួយទៅទៀតលោកបាននិយាយថាបទជបាញ់ដែលបានស្នើឡើងនឹងចាប់ផ្ដើមនៅម៉ោង 00:00 នាទីជប់ថ្ងៃទី 5 ឈានចូលថ្ងៃទី 6 ហើយបានអះអាងថារយៈពេលនេះនឹងគ្រប់គ្រាន់ដើម្បីសាកល្បងថាតើការផ្អាកការប្រយុទ្ធពិតប្រាកដអាចនឹងកើតឡើងឬអត់លោក Zelensky បានមានប្រសាសន៍ថាយើងនឹងធ្វើសកម្មភាពទៅវិញទៅមកចាប់ពីពេលនោះមកដោយបានបន្ថែមថាវាដល់ពេលហើយសម្រាប់ប្រទេសរុស្ស៊ីក្នុងការចាត់វិធានការជាក់ស្ដែងចំពោះទៅរកការបញ្ចប់សង្គ្រាមលោកបានថ្លែងថាវាដល់ពេលហើយសម្រាប់មេដឹកនាំរុស្ស៊ីក្នុងការចាត់វិធានការពិតប្រាកដដើម្បីបញ្ចប់សង្គ្រាមរបស់ពួកគេជាពិសេសចាប់តាំងពីក្រសួងការពារជាតិរុស្ស៊ីជឿថាខ្លួនមិនអាចធ្វើក្បួនដង្ហែនៅទីក្រុងមូស្គូបានទេបើគ្មានសុចន្ទៈរបស់អ៊ុយក្រែនមុននេះបន្តិចពលគឺនៅថ្ងៃទី 4 ខែឧសភាកន្លងទៅប្រធានាធិបតីរបស់រុស្ស៊ីលោក Vladimir Putin បានប្រកាសអំពីបទជបាញ់នៅថ្ងៃជ័យជំនះនឹងរយៈពេល 2 ថ្ងៃគឺចាប់ពីថ្ងៃទី 8 ដល់ថ្ងៃទី 9 ខែឧសភាខណៈពេលដែលអ៊ុយក្រែនបាននិយាយថាខ្លួនមិនទាន់ទទួលបានសំណើផ្លូវការណាមួយតាមរយៈបណ្ដាញផ្លូវការនៅឡើយនោះទេទីក្រុងគៀវបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យមានបទជបាញ់ពេញលេញនិងគ្មានលក្ខខណ្ឌខណៈពេលដែលបានចាប់ប្រកាន់អំពីបទរំលោភទៅលើបទជបាញ់បណ្ដោះអាសន្នពីមុនរួមទាំងបទជបាញ់នៅថ្ងៃបុណ្យអេស្ទ័រដែលមន្ត្រីអ៊ុយក្រែនបាននិយាយថាបានឃើញនៃការរំលោភបំពានរបស់រុស្ស៊ីរហូតទៅរាប់រយដងឯនោះអ៊ុយក្រែនត្រូវបានគេរាយការណ៍ថាបានវាយប្រហារទៅលើរោងចក្រគ្រឿងបន្លាស់ Shahid របស់រុស្ស៊ីនិង Iskander រួមទាំងរោងចក្រចម្រាញ់ប្រេងធំមួយក្នុងចំណោមការវាយប្រហារទ្រង់ទ្រាយធំរបស់ពួកគេយោងទៅតាមសេចក្តីរាយការណ៍ដែលបានចុះផ្សាយដោយកាសែត The Independent កងកម្លាំងរបស់អ៊ុយក្រែនបានបង្កើតវាយប្រហារដោយប្រើប្រាស់ជាមួយនឹងមីស៊ីលយន្តហោះគ្មានមុខរបកទ្រង់ទ្រាយធំទៅលើតំបន់ជាច្រើនរបស់រុស្ស៊ីនាយប់ថ្ងៃទី 5 ខែឧសភាដែលត្រូវបានរាយការណ៍ថាបានវាយប្រហារទៅលើទីតាំងសំខាន់ៗនិងមានភាពស្មុគស្មាញទៅលើទីតាំងឧស្សាហកម្មយោធានិងទីតាំងឧស្សាហកម្មប្រេងរបស់រុស្ស៊ីរូបថតនិងវីដេអូដែលត្រូវបានបង្ហោះនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមអ្នកស្រុកបានអះអាងអំពីអគ្គិភ័យដ៏ធំមួយដែលបានឆាបឆេះចេញពីក្រុមហ៊ុន JSC Progress ក្នុងទីក្រុង Cheboksary ក្នុងសាធារណរដ្ឋ Chuvav ដែលជាវិទ្យាស្ថានរដ្ឋរុស្ស៊ីផលិតគ្រឿងបន្លាស់សម្រាប់អាវុធដែលមានភាពជាក់លាក់ខ្ពស់ប្រើប្រាស់នៅទីក្រុងមូស្គូដើម្បីវាយប្រហារមកលើអ៊ុយក្រែនការផ្ទុះត្រូវបានគេលើកនៅតំបន់នៅទីតាំងនោះបន្ទាប់ពីមានការជួលដំណឹងសម្រាប់ការវាយប្រហារតាមអាកាសដោយមីស៊ីលនៅក្នុងតំបន់បណ្ដាញប្រព័ន្ធផ្សព្វផ្សាយ Telegram របស់រុស្ស៊ីបានរាយការណ៍ថាមីស៊ីល Flamingo ផលិតនៅអ៊ុយក្រែនបានមកនៅការខូចខាតក្នុងទីកន្លែងនោះក្រោយមកយន្តហោះគ្មានមុខរបករបស់អ៊ុយក្រែនក៏ត្រូវបានប្រជាពលរដ្ឋមើលឃើញថាបានវាយប្រហារទីតាំងនោះម្ដងទៀតនៅម៉ោងប្រហែល 7:30 នាទីព្រឹកមកនៅក្នុងស្រុកជួយទៅតាមអគ្គសេនាធិការកងទ័ពអ៊ុយក្រែនទីតាំងនេះដែលមានចម្ងាយប្រហែល 1200 គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនក៏ជាទីកន្លែងសម្រាប់ការផលិតនៅប្រព័ន្ធសង្គ្រាមអេឡិចត្រូនិករួមទាំងអង្តែន Kometa ដែលប្រើដើម្បីរំខានទៅដល់ផ្កាយរណបវិទ្យុនិងរ៉ាដា Kometa ដែលត្រូវបានប្រើប្រាស់នៅក្នុងយន្តហោះគ្មានមុខរបកវាយប្រហារប្រភេទ Shahid មីស៊ីលបណ្ដែត Iskander K និង model គ្រាប់បែកតាមអាកាសដឹកនាំដែលវាគឺជាអាវុធដែលមានភាពជាក់លាក់ខ្ពស់ដែលទាំងអស់នេះត្រូវបានប្រើប្រាស់ដោយរុស្ស៊ីវាយប្រហារមកលើទីតាំងគោលដៅជនស៊ីវិលនិងទូទាំងប្រទេសអ៊ុយក្រែនក្រសួងការពារជាតិរបស់រុស្ស៊ីបានរាយការណ៍ថាពួកគេបានបាញ់ទម្លាក់យន្តហោះគ្មានមុខរបករបស់អ៊ុយក្រែនយ៉ាងហោចណាស់ 289 គ្រឿងមកលើតំបន់ផ្សេងៗគ្នារបស់រុស្ស៊ីហើយយ៉ាងហោចណាស់មានអាកាសយានដ្ឋានរបស់រុស្ស៊ីចំនួន 18 ត្រូវបានចេញនៃការផ្អាកការហោះហើរជាបណ្ដោះអាសន្នចំពេលដែលមានការបាញ់ផ្លោងចូលរបស់អ៊ុយក្រែនជាមួយនឹងការប្រកាសអាសន្នសម្រាប់ការវាយប្រហារតាមអាកាសនៅក្នុងតំបន់នានាដែលមានចម្ងាយជារហូតដល់ទៅជាង 2000 គីឡូម៉ែត្រពីព្រំដែនរវាងរុស្ស៊ីនិងអ៊ុយក្រែនយោធាអ៊ុយក្រែននៅមិនទាន់ធ្វើការថាតែបានទៅលើការវាយប្រហារដែលអាចនឹងរាយការណ៍ទៅឲ្យវិសាលភាពពេញលេញនៃការខូចខាតដែលបង្កឡើងនៅមិនទាន់ច្បាស់ភ្លាមផងដែរគូបញ្ជាក់ឲ្យដឹងផ្នែកថាអ៊ុយក្រែនតែងតែបើកការវាយប្រហារដោយយន្តហោះគ្មានមុខរបកនិងមីស៊ីលប្រឆាំងទៅនឹងមូលដ្ឋានយោធាឧស្សាហកម្មនៅក្នុងប្រទេសរុស្ស៊ីទន្ទឹមនឹងនេះផងដែរ
អ៊ុយក្រែនតែងតែប្រើប្រាស់នៅមីស៊ីលចម្ងាយឆ្ងាយមីស៊ីល Flamingo ដែលជាផលិតផលផលិតនៅក្នុងប្រទេសអ៊ុយក្រែនដោយក្រុមហ៊ុនការពារជាតិ Firepoint ដែលបានប្រើប្រាស់ដោយទីក្រុងគៀវតែប៉ុន្មានដងចាប់តាំងពីវាបានដាក់បង្ហាញដំបូងនៅឆ្នាំ2025ពីមុនមីស៊ីលនេះត្រូវបានលោក Zelensky ហៅថាជាមីស៊ីលដែលជោគជ័យបំផុតរបស់អ៊ុយក្រែនដែល Flamingo ផលិតនៅក្នុងស្រុកត្រូវបានបំពាក់ក្បាលគ្រាប់ដែលមានទម្ងន់រត់ទៅប្រមាណ 1000 គីឡូក្រាមនិងមានសមត្ថភាពហោះហើរចម្ងាយ 3000 គីឡូម៉ែត្រការវាយប្រហារទ្រង់ទ្រាយធំចុងក្រោយបំផុតរបស់ទីក្រុងគៀវទៅលើរុស្ស៊ីបានកើតឡើងនៅមួយថ្ងៃបន្ទាប់ពីយន្តហោះគ្មានមុនរបស់ពួកគេបានវាយប្រហារទៅលើអគារលំនៅដ្ឋានខ្ពស់មួយនៅក្នុងទីក្រុងមូស្គូដែលមានចម្ងាយត្រឹមតែប្រមាណ 7 គីឡូម៉ែត្រពីភាគខាងលិចនៃវិមានក្រំឡាំងនិងទីលានក្រហមរួមទាំង 3 គីឡូម៉ែត្រពីអគារក្រសួងការពារជាតិប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានជួបជាមួយនឹងលោក Robert Fico នៅមុនដំណើរទស្សនកិច្ចរបស់មេដឹកនាំស្លូវ៉ាគីនេះទៅកាន់ទីក្រុងមូស្គូលោក Volodymyr Zelensky បាននិយាយថាលោកបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីស្លូវ៉ាគីលោក Robert Fico នៅទីក្រុង Yerevan កាលពីថ្ងៃទី 4 ខែឧសភាដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីនិងដំណើរទស្សនកិច្ចទៅវិញទៅមកនាពេលខាងមុខលោក Zelensky បានធ្វើការថាតបនៅលើបណ្ដាញសង្គមអ៊ិចថាយើងបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការនៅទូទាំងវិស័យផ្សេងៗនិងការរៀបចំនៃកិច្ចប្រជុំរដ្ឋាភិបាលក្នុងទម្រង់ជាគណៈកម្មាធិការអន្តររដ្ឋាភិបាលនាពេលអនាគតដ៏ខ្លីខាងមុខយើងក៏បានលើកយកនៅបញ្ហាសមាជិកភាពសហភាពអឺរ៉ុបរបស់អ៊ុយក្រែនមកពិភាក្សាផងដែរហើយអ្វីដែលសំខាន់នោះគឺស្លូវ៉ាគីគាំទ្រទៅដល់ការចូលជាសមាជិកភាពសហភាពអឺរ៉ុបរបស់អ៊ុយក្រែនហើយត្រៀមជួយយើងនៅលើមេគីនេះខ្ញុំដឹងគុណចំពោះរឿងនោះមេដឹកនាំទាំងពីរក៏បានជួបគ្នានៅខាងក្រៅកិច្ចប្រជុំកំពូលសហគមន៍នយោបាយអឺរ៉ុបនៅឯប្រទេសអាមេនីដែលត្រឹមតែប្រមាណថ្ងៃនៅមុនដំណើរទស្សនកិច្ចដែលបានគ្រោងទុករបស់លោក Robert Fico ទៅកាន់ទីក្រុងមូស្គូសម្រាប់ការប្រារព្ធទិវាជ័យជំនះនៅថ្ងៃទី 9 ខែឧសភារដ្ឋាភិបាលស្លូវ៉ាគីបាននិយាយថាលោក Fico និងលោក Zelensky បានឯកភាពគ្នាថារដ្ឋាភិបាលស្លូវ៉ាគីនិងអ៊ុយក្រែននឹងធ្វើនៅកិច្ចចរចានៅចុងខែមិថុនាទាំងនៅទីក្រុង Bratislava ឬនៅទីក្រុងគៀវលោក Fico ក៏បានធ្វើការថាយើងជាអ្នកជិតខាងនឹងគ្នាហើយយើងត្រូវតែធ្វើការទៅលើទំនាក់ទំនងដ៏ល្អប្រធានបទនៃការចរចានាពេលខាងមុខនឹងរួមបញ្ចូលនឹងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនផងដែរលោក Volodymyr Zelensky បានកត់សម្គាល់ថាអ្នកទាំងពីរបាននិយាយពីការផ្លាស់ប្ដូរដំណើរទស្សនកិច្ចទៅកាន់ទីក្រុងគៀវនិងទីក្រុង Bratislava ហើយបានឯកភាពគ្នាថាក្រុមការងាររបស់យើងបានកំពុងរៀបចំកាលវិភាគទំនាក់ទំនងរវាងស្លូវ៉ាគីដែលជាសមាជិកសហភាពអឺរ៉ុបនិងអង្គការ NATO និងប្រទេសជិតខាងរបស់ខ្លួននោះគឺអ៊ុយក្រែនហាក់មានភាពតានតឹងចាប់តាំងពីលោក Fico បានឡើងកាន់តំណែងនៅឆ្នាំ2023មេដឹកនាំរបស់ស្លូវ៉ាគីរូបនេះបានរិះគន់ម្ដងហើយម្ដងទៀតចំពោះជំនួយយោធាដល់អ៊ុយក្រែននិងទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីហើយពេលខ្លះបានបន្តតាមរឿងរ៉ាវរបស់វិមានក្រំឡឹងអំពីសង្គ្រាមនេះលោកគឺជាមេដឹកនាំសហភាពអឺរ៉ុបតែម្នាក់គត់ដែលបានចូលរួមពិធីអបអរទិវាជ័យជំនះរបស់ទីក្រុងមូស្គូនៅឆ្នាំ2025បើទោះបីជាមានការរិះគន់ពីមន្ត្រីអឺរ៉ុបផ្សេងទៀតក៏ដោយលោក Fico និងសម្ព័ន្ធមិត្តរបស់គាត់នោះគឺនាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán ដែលជិតចេញពីតំណែងបានប៉ះទង្គិចជាមួយនឹងអ៊ុយក្រែននៅជុំវិញការផ្អាកការដឹកជញ្ជូនប្រេងតាមរយៈបំពង់ម្ហូបប្រេង Druzhba ដែលបញ្ជូនប្រេងឆៅរបស់រុស្ស៊ីទៅកាន់ប្រទេសហុងគ្រីនិងស្លូវ៉ាគីក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីនេះមានសញ្ញានៃភាពល្អប្រសើរឡើងនៅទំនាក់ទំនងរវាងអ៊ុយក្រែននិងស្លូវ៉ាគីទីក្រុង Bratislava បានដូចសិទ្ធិវេតរបស់ខ្លួនទៅលើកញ្ចប់ទណ្ឌកម្មទី20របស់រុស្ស៊ីបន្ទាប់ពីការបន្តនៃការដឹកជញ្ជូនប្រេង Druzhbaលោក Zelensky និងលោក Fico គាត់ធ្វើការសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃទី2ខែឧសភាដែលក្នុងអំឡុងពេលនោះប្រធានាធិបតីអ៊ុយក្រែនបានអញ្ជើញទៅកាន់ទីក្រុងគៀវខណៈដែលនាយករដ្ឋមន្ត្រីស្លូវ៉ាគីបានបញ្ជាក់ជាថ្មីនៃការគ្រប់គ្រងរបស់លោកចំពោះការចូលជាសមាជិកសហភាពអឺរ៉ុបរបស់អ៊ុយក្រែនលោក Fico ក៏បានគ្រប់គ្រងជំហរផ្នែកការទូតរបស់ទីក្រុងគៀវក្នុងការចរចាសន្តិភាពជាមួយនឹងទីក្រុងមូស្គូដែលបាននិយាយថាគ្មានកិច្ចព្រមព្រៀងសន្តិភាពណាមួយនៅក្នុងចំនួនយោធាជាមួយសហព័ន្ធរុស្ស៊ីដែលអាចធ្វើទៅបានដោយគ្មានការយល់ព្រមពីភាគីអ៊ុយក្រែននោះទេ